បាទសូមស្វាគមន៍បងប្អូនគ្នានេះគឺជាវីដេអូទី2ដែលតាក់ទងជាមួយនឹងការរៀនប្របប្រះពេចអូខេអញ្ចឹងវីដេអូទី2គឺយើងរៀនអំពីការបន្ថែមអ្នកគ្រប់គ្រងពេចហ្នឹងបាទដើម្បីយើងដាក់តាតាយើងចង់ឲ្យអ្នកគ្រប់គ្រងពេចរបស់យើងហ្នឹងប្រមាណអ្នកជាធម្មតាក្នុងពេចយើងត្រូវមានចាប់ពី2អ្នកអីឡើងទៅទៅទៅល្អជីវៀងបញ្ហាណាមួយក៏ឡើងណាបាទអូខេអញ្ចឹងយើងចូលមកកាន់ Facebook App របស់យើង យើងចូលមកកាន់ page បន្ទាប់មកទីអ្នកនាងធួរការជួយទូសេតធីងខាងលើអូខេយើងជឿរយយក page rule page rule បាទអញ្ចឹង page នេះគឺមានអ្នកគ្រប់គ្រងកន្លែងនេះគឺជាបង្ការបង្ហាញតទៅជាមួយនឹងអ្នកគ្រប់គ្រង page អញ្ចឹង page នេះគឺមានតែខ្ញុំម្នាក់ទេហើយខ្ញុំចង់បន្ថែមម្នាក់ទៀតដើម្បីធ្វើការអឺគ្រប់គ្រង page នឹងដែរបាទឥឡូវយើងចុច add person to page automation ម្ដងក្រោយខាងនេះយើងធ្វើការវាយបញ្ចូលនៅ password Facebook របស់យើងណា password Facebook របស់យើងយើងវាយបញ្ចូលប៉ុន្តែខ្ញុំស្គប់តិចសិនអូខេអញ្ចឹងយើងបានបញ្ចូល password Facebook ហើយវីចូលម្ដងក្រោយខាងនេះម្ដងក្រោយខាងនេះគឺយើងចាប់ផ្ដើមវីបញ្ចូលនៅឈ្មោះ Facebook របស់អ្នកផ្សេងដែលយើងគិតថាចង់ឲ្យគេនឹងគ្រប់គ្រងเพจរបស់យើងដែរបាទអញ្ចឹងខ្ញុំចង់ឲ្យឈ្មោះ Facebook បាទរបស់ខ្ញុំមួយទៀតបាទអញ្ចឹងយើងផ្ទៀងឲ្យច្បាស់ណាបិចេកច្រឡំអញ្ចឹងនេះឈ្មោះរបស់ខ្ញុំគឺនៅខាងលើនេះបាទនេះគឺជា rule របស់យើងវាមានតួនាទីច្រើននៅក្នុង page ហ្នឹងហើយជាធម្មតាយើងមាន admin បាទហើយយើងមាន admin editor moderator advertiser នេះហើយ analyst តួនាទីសម្រាប់ ខាងពេងគឺមានតួនាទីខុសៗគ្នាហើយសម្រាប់ admin គឺមានតួនាទីធំជាងគេបាទគាត់អាចបន្ថែមអ្នកគ្រប់គ្រងគាត់អាចលុបអ្នកនៅក្នុងសមាជិកនឹងបានហើយសម្រាប់ editor បាទគឺគាត់មានសិទ្ធិនឹងក្នុងការផុសបាទមានសិទ្ធិនឹងការតបសារសេសសៃច당ជាធម្មតាគឺគេយកតែទី2នេះទេណាបាទអញ្ចឹងខ្ញុំអត់បើយោពេញឆ្ងាយទេហើយបើសន្ជេអ្នកទាំងអស់គ្នាជាម្ចាស់ពេចបាទជាម្ចាស់ពេចយើងដាក់យើងខ្លួនយើងជា admin ណា បើសិនជាយើងឲ្យបុគ្គលិករបស់យើងជួយតបសារជុំអីយើងដាក់គាត់ជា editor ទៅណាប្រកបបើសិនជាយើងចង់ដាក់ Facebook អភារយរបស់យើងសម័យរបស់យើងយើងអាចដាក់ជា admin ជាងទៅណាព្រោះដោយសារតែអឺបើសិនយើងដាក់នៅនាមម្នាក់ដែរយើងអត់ទុកចិត្តជា admin គាត់អាច remove យើងចេញនឹងថ្ងៃណាក៏បានដែរអូខេឥឡូវយើងដាក់ឈ្មោះនឹងជា admin អញ្ចឹងខ្ញុំចុចពាក្យ add នៅខាងក្រោមនេះ โอเคបានហើយអញ្ចឹងវានៅ pending វានៅ pending ឡើយអត់ទាន់ទទួលបានទេណាមានន័យថាយើងបានស្នើសុំទៅគេគេអត់ទាន់ជួយទទួលទេឥឡូវយើងធ្វើការទៅទទួលអឺនេះនេះបាទមានន័យថាគេបានអឺស្នើឲ្យយើងនឹងខ្លាចជា admin គ្រប់គ្រង page ឈ្មោះឈ្មោះនេះបាទឈ្មោះ page ហើយយើងចុចឡើងនឹងមក โอเคអ្នកអាចទៅកាច់ជួយអ៊ីសាប់មកឬក៏យើងឲ្យអ្នកគេត្រូវទទួលដូចចុចអ៊ីសាប់ទៅអញ្ចឹងឈ្មោះ account Facebook ដែលយើងបាន add ហ្មងហ្នឹងគឺគេអាចគ្រប់គ្រងដូចយើងដែរបាទនេះគឺគេអាចគ្រប់គ្រងអាចធ្វើអីបានដូចយើងដែរអញ្ចឹងយើងចូលមកកាន Facebook ព្រសិនរបស់យើងវិញបកចុចថយទៅទៅចូលមកពីរូលសារថ្មីអញ្ចឹងយើងមានអ្នកគ្រប់គ្រងเพจហ្នឹងគឺពីអ្នក admin ដូចគ្នាអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេ